នេះសួស្តីបងបងអាវអាមួយនេះបាទអាវនេះគឺតម្លៃវា4ដុល្លារទេណាបាទមើលសាច់វាគឺល្អតែទៅគឺហាប់ហ្មងខ្ញុំគីឡូ5គីឡូ5ជាងខ្ញុំគីឡូ5 56ណាវាស្អែកនំទុកអញ្ចឹងអាវមានអាវខ្មាច់ម៉ៅច្រើនគ្រាន់ថាថ្ងៃនេះមានអាវមួយនេះមើលមកគឺបើថាគាត់លេងមកផ្លាយឲ្យខ្ញុំពេញចិត្តហ្មងមានរូតកអាវកស្អាតណាស់ណាតម្លៃអាវហ្នឹងគឺមួយតែ4ដុល្លារទេ4ដុល្លារទេណាអត់កុហកទេ4ដុល្លារអាវ4ដុល្លារតែអាវក្រោយខ្នងខ្ញុំនេះគឺ3ដុល្លារនេះ3ដុល្លារណានេះ3ដុល្លារនេះ3ដុល្លារណា3ដុល្លារអាវយឺតធម្មតាគឺខ្ញុំលក់មួយ3ដុល្លារមួយ3ដុល្លារហើយអាវដែលខ្ញុំពាក់នេះគឺមួយ4ដុល្លារហើយនេះមានអាវច្រើនទៀតណាអាវមួយ4ដុល្លារផ្សេងទៀតតែនេះខ្ញុំឲ្យមើលសិនថាតែអាវនេះពណ៌វាមានតែមួយនេះទេបាទនេះសាច់អាវគឺល្អណាស់ខ្ញុំគីឡូ50ជាងអាវល្អណាស់ប្រែងបងប្អូននិយាយទៅបើមានអាវប្រភេទនេះច្រើនគឺខ្ញុំថាល្អណាស់ពេលខ្ញុំឃើញគឺស្រឡាញ់ដែរប៉ុន្តែខ្ញុំដាក់លក់សិនណាដាក់លក់បងប្អូនតែខ្ញុំមើលខ្ញុំកំងទៀតណាបាទគឺអាវល្អតែទៅដល់មានមើលមានផ្លាអត់តោះដល់ផ្លាទេអាវស្អាតណាស់និយាយមែនតើគឺអាវស្អាតអែមិនអាវនេះភាសាខ្ញុំនៅក្នុងបន្ទប់នេះខ្ញុំហើយតាមមួយវីដេអូនេះថតផ្ទាល់ខ្ញុំអត់ចេះ edit ទេខ្ញុំអត់ចង់ប្រើ AI ខ្ញុំប្រើធម្មតាណាគឺមុខខ្ញុំកក់ចឹងតែអាវលយមែនតើណាអាវនេះ4ដុល្លារតែបាន1គីឡូបើបងប្អូនណាគីឡូ60ពាក់បានណាគីឡូ60ពាក់បានរឿងណាខ្ញុំទិញខ្ញុំអត់ដល់60ទិញស្ទើ60ហ្នឹងនេះរឿងលងណាខ្ញុំ55ណា55ប៉ិនខ្ញុំពាក់ទៅគឺម៉ាច់ហ្មងគឺអញ្ចឹងហ្មងនេះគឺអត់មានលងខ្សុចជ្រីងជ្រងអីទេហើយស្មើគឺបើនិយាយទៅយើងស្មើកប៉ៅខោខាណានេះវានេះចំណឹងឯងវាពីក្រោមចង្កេះខោប្រហែលជាម៉ូតូពីក្រោមចង្កេះខោយើងម៉ូតូណាចង្កេះខោយើងនេះពីក្រោមចង្កេះខោម៉ូតូហ្នឹងឯងល្មមនិយាយទៅមកអត់ដៃណាពេញតែបើគីឡូចិត្តពាក់អត់កើតណាមិនចាស់ហើយអាមួយនេះគីឡូចិត្តពាក់អត់កើតទេតែខ្ញុំស្រឡាញ់អាវនេះខ្លាំងណាម៉ូតនេះគឺស្រឡាញ់មែនតើណាហ៎យកទៅថតខ្នងជាមួយខ្ញុំទិញដងថតមកឲ្យថតណាខ្ញុំមានដងថតធម្មតាតែខ្ញុំអត់សូវប្រើណាតែកលយណាបាទមកកលយរូតណាអារូតរូតខាងនេះអារូតណារូបនេះរូបកដាស្អាតណាបងប្អូននិយាយទៅទិញអានេះគឺស្រឡាញ់ខ្ញុំឃើញស្រឡាញ់ម្ដងណាតែកំបានតែមួយទេកំ50បានតែមួយទេណាគាត់ឲ្យសាក់លបងកំដឹងណាចាំខ្ញុំកំងគាត់ថែមណាញ៉ាំភេទរូបនេះបាទរូបដែកមិនមែនរូបធម្មតាណារូបដែកណារូបដែកអរគុណខ្ញុំនឹងចេញម៉ូតក្រោយអាវតម្លៃ4ដុល្លារអាវកបើកណាកបើកអាវយឺតកបើកដៃរឹបដៃសម្រាប់នេះរឹបដៃដែរណាពេចប្រាប់អានេះរឹបដៃគ្នាណាស្អាតអានេះស្អាតខ្លាំងណាស់ឯងណែនតនេះខ្ញុំគីឡូ55 56តែបងប្អូនគីឡូ60វិញពេញហ្មងណាពេញស្អាតគីឡូ55ដល់គីឡូ60ណាហាគាត់ក៏អាចពាក់បានណាតែគេដាក់ខ្សែ 2XL ណាអរគុណ។